អាវុធនៅក្នុងសមរភូមិសម្រាប់នៅលើសមរភូមិប៉ុន្តែអាវុធនៅក្នុងសង្គមចែករំលែកព័ត៌មានដែលមិនពិតចែករំលែកព័ត៌មានគ្រោះថ្នាក់វាធ្វើឲ្យអន្តរាយដល់សង្គមតែបើព័ត៌មានពិតព័ត៌មានគ្រប់ជ្រុងជ្រោយលឿនពេលគឺជាថ្នាំដ៏ល្អបំផុតសម្រាប់សង្គមជាតិរបស់យើងដូចបងប្អូនបានលើកមកចឹងអញ្ចឹងការទទួលខុសត្រូវនៅក្នុងអាជីពជាអ្នកកសិករការមានអំណាចទី4ពាក្យថាអំណាចត្រូវប្រើឲ្យច្បាស់អំណាចកុំឲ្យគេខ្លាចតែអំណាចឲ្យគេគោរពទើបមាននិរន្តរភាពបើចង់ឲ្យគេគោរពត្រូវមានតម្លៃខ្លួនឯងត្រូវរក្សានៅក្រមសីលធម៌វិជ្ជាជីវៈឲ្យបានច្បាស់ជាអ្នកដែលទៅយកព័ត៌មានស្រាវជ្រាវព័ត៌មានដើម្បីផ្សព្វផ្សាយព័ត៌មានឲ្យមហាជនឲ្យប្រជាជនគ្រប់ស្រទាប់វណ្ណៈដឹងដើម្បីចាត់វិធានការដោះស្រាយបញ្ហាកុំបង្កើតបញ្ហាដែលមិនពិតហើយក្នុងនោះខ្ញុំគិតថាអ្នកកសែតអ្នកសារព័ត៌មានគឺជាតួអង្គសំខាន់ណាស់ដើម្បីឲ្យអំណាចមួយនេះជាអំណាចដែលគេគោរពដែលមហាជនគោរព